សួស្តីបងប្អូនទាំងអស់គ្នាកន្លឹះវីដេអូនេះខ្ញុំនឹងបង្ហាញបងប្អូនរបៀប add Gmail ដាក់នៅក្នុង account Facebook របស់យើងបាទសម្រាប់ពុកម៉ែបងប្អូនពីមុនមកគាត់បង្កើត account Facebook ហ្នឹងដាក់លេខទូរស័ព្ទអីចឹងទៅបងប្អូនណាហ្នឹងហើយតែឥឡូវគាត់ចង់បាទ add Gmail បន្ថែមដើម្បីការពារ account Facebook របស់យើងឲ្យមានសុវត្ថិភាពផងដែរបងប្អូនណាហ្នឹងហើយបាទបងប្អូនចុចចេញមក home សិនមកបន្ទាប់មកបងប្អូនត្រូវមើល account Facebook មួយណាដែលបងប្អូនចង់ដាក់ Gmail បន្ថែមបងប្អូនណាហ្នឹងហើយបាទឥឡូវចុចចូលជ្រើសរើសយក account Facebook របស់ខ្ញុំមួយបន្ទាប់មកខ្ញុំចុចចូលនៅក្នុង account Facebook របស់ខ្ញុំទី2នេះបងប្អូននេះឃើញទេខ្ញុំចុចចូលទីនេះបងប្អូនមើលខាងលើនេះមានកន្លែងរូប logo របស់យើងបងប្អូនណានេះកន្លែងត្រេត្រេ3ហ្នឹងបងប្អូនចុចចូលមកហើយបងប្អូនចុចចូលទីនេះបាទកន្លែងឈ្មោះ account Facebook របស់យើងហ្នឹងបងប្អូន scroll ឡើងលើបងប្អូនណាហ្នឹងហើយសម្រាប់បងប្អូនដែលគាត់បើកបាទ professional mode បងប្អូនណាហ្នឹងហើយនេះចេញលក្ខណៈបែបនេះហ៎បងប្អូនហ្នឹងហើយបងប្អូនអូសមកបងប្អូននឹងឃើញនេះនៅខាងក្រោមនេះវាមាន profile បងប្អូនហ្នឹងហើយហើយបងប្អូនមើលកន្លែងនេះកន្លែងចុចត្រេនេះបងប្អូនណាបន្ទាត់ហ្នឹងបងប្អូនហើយបងប្អូនចុចចូលមកបងប្អូនណាចុចចូលបងប្អូននឹងឃើញមានលេខទូរស័ព្ទរបស់ខ្ញុំមួយខ្សែពីរខ្សែបាទខ្ញុំដាក់ដល់2ខ្សែបងប្អូនណាហ្នឹងហើយតែខ្ញុំអត់ទាន់បាន add Gmail បញ្ចូលទេបងប្អូនត្រូវបន្ថែមបងប្អូនណានឹងត្រូវបន្ថែម Gmail មកដើម្បីឲ្យ account Facebook របស់យើងនឹងមានសុវត្ថិភាព 100%ហើយឥឡូវនេះខ្ញុំក៏បន្ថែមដូចគ្នាបងប្អូនណាហ្នឹងហើយបើសិនជាបងប្អូនដាក់តែមួយខ្សែទេវាឃើញលោតមកតែមួយទេបងប្អូនណានឹងលោតតែលេខទូរស័ព្ទមួយខ្សែទេអញ្ចឹងបងប្អូនគាត់មើលកន្លែងខ្មៅដៃនេះបាទកន្លែងខ្មៅដៃនេះបងប្អូនចុចចូលទីនេះមកហើយបងប្អូនមើលកន្លែងនេះកន្លែងខ្មៅដៃនេះដដែលបងប្អូនណាហ្នឹងហើយគេដាក់ថា Manage Contact Info បងប្អូនណាហ្នឹងហើយបងប្អូនចុចចូលទីនេះមកបាទអញ្ចឹងវាលោតមកផ្ទាំងហើយវាលោតទៅមកផ្ទាំងទៀតបងប្អូនឃើញបាទឥឡូវខ្ញុំចុចបកក្រោយមកវិញបងប្អូនណានឹងដោយសារវាលោតមកទួនគ្នាពេកខ្លាចបងប្អូនតាមអត់ទាន់អញ្ចឹងណាបងប្អូនហ្នឹងហើយអញ្ចឹងបងប្អូនចុចកញ្ញាបាពួយនេះបាទហ្នឹងហើយបន្ទាប់មកបងប្អូននេះមើលកន្លែងនេះកន្លែងរូបមនុស្សនេះបងប្អូនណាហ្នឹងហើយ personal detail បងប្អូនណាហ្នឹងហើយកន្លែងខ្ញុំអូសហ្នឹងបងប្អូនហ្នឹងហើយបងប្អូនចុចចូលទីនេះមកអញ្ចឹងវាលោតមកផ្ទាំងទៀតហើយបងប្អូនណាបន្ទាប់មកបងប្អូនចុចកន្លែងនេះចុចចូលកន្លែងហ្នឹងមកបងប្អូននឹងឃើញមានលេខទូរស័ព្ទតែអត់មាន Gmail ទេបងប្អូនណាហ្នឹងហើយអញ្ចឹងបងប្អូនមើលខាងក្រោមនេះគេដាក់ថា add new contact បងប្អូនណាហ្នឹងហើយបងប្អូនចុចបាទកន្លែងអក្សរហ្នឹងបងប្អូនណាហ្នឹងផ្ទៃពណ៌ខៀវហ្នឹងបងប្អូនចុចចូលទីនេះមកបាទឥឡូវនេះបងប្អូនឃើញទេបើសិនជាបងប្អូនចង់ add លេខទូរស័ព្ទមួយខ្សែទៀតបងប្អូនយកខាងលើនេះបងប្អូនណាហ្នឹងហើយ add mobile number បងប្អូនណាហ្នឹងហើយបើសិនជាបងប្អូនចង់ add Gmail បងប្អូនដាក់កន្លែងនេះបាទ add Gmail បងប្អូនណាហ្នឹងហើយបងប្អូនចុចចូលទីនេះមកបាទអញ្ចឹងបងប្អូនត្រូវបំពេញ Gmail នៅកន្លែងនេះបាទឥឡូវខ្ញុំបង្ហាញបងប្អូនទៅយក Gmail បងប្អូនណាហ្នឹងហើយបងប្អូនចុចមកបងប្អូនចុចចេញមកវិញបងប្អូនត្រូវមើលកម្មវិធី Gmail បងប្អូនមកបាទនេះបងប្អូនណាខ្ញុំចុចចូលនេះបងប្អូនចុចចូលកម្មវិធី Gmail មួយនេះមកបាទហើយបងប្អូនចុចចូលកន្លែងនេះបងប្អូនណាចុចចូលកន្លែងហ្នឹងកន្លែងវងមូលបងប្អូនហ្នឹងហើយបងប្អូនចុចមកចុចកន្លែងហ្នឹងបងប្អូននឹងឃើញ Gmail បងប្អូន load មកហើយបងប្អូនណាបាទហើយបងប្អូន select យក Gmail បងប្អូននឹងមកបាទបើសិនជាបងប្អូនមាន Gmail ច្រើនបងប្អូន select យកមកបងប្អូនហ្នឹង select រកមើលបងប្អូនអូសមកអូស scroll វាឡើងលើទៅបងប្អូននឹងឃើញ Gmail បងប្អូនហើយបងប្អូន select យកមកឥឡូវខ្ញុំបាទបំពេញ Gmail មួយនេះចុះបងប្អូនណាហ្នឹងហើយចុចចេញមកវិញខ្ញុំចំណាំបងប្អូនទៅយកប៊ិចកត់ណាបងប្អូនហ្នឹងហើយឥឡូវខ្ញុំបាទខ្ញុំមើលសិនបាទនេះ Gmail របស់ខ្ញុំឥឡូវខ្ញុំមើលរួចរាល់ហើយខ្ញុំបំពេញ Gmail មួយហ្នឹងបងប្អូនណាហ្នឹងហើយខ្ញុំចុចចេញមកវិញបាទចុចចេញហើយបាទខ្ញុំចុចបាទខ្ញុំត្រូវមើលកម្មវិធី Facebook របស់ខ្ញុំបាទខ្ញុំបងប្អូនណាហ្នឹងហើយចឹងចុចចូលហើយខ្ញុំបំពេញយកតែម្ដងបាទបន្ទាប់ពីខ្ញុំបំពេញ Gmail របស់ខ្ញុំរួចរាល់ហើយបងប្អូនអូសមកលើមកបងប្អូនណាហ្នឹងហើយបងប្អូនចុច tick មួយបងប្អូនណាចុច tick នេះកន្លែង account Facebook បងប្អូនហ្នឹងដើម្បីយើង add Gmail បញ្ចូលនៅក្នុង account មួយហ្នឹងបងប្អូនណាហ្នឹងហើយចឹងបងប្អូននេះកន្លែងនេះបើសិនជាយើងអត់ដាក់ tick ទេវាអត់ឲ្យទៅមុខទេបងប្អូនណាបងប្អូនចុច tick មកវានឹងដាក់សញ្ញាឲ្យយើងទៅមុខហើយបងប្អូនឃើញបាទចុច next បងប្អូនចុច next មកបើសិនជាបងប្អូនភ្ជាប់ជាមួយនេះ pass up វាបងប្អូនណា message បងប្អូនអញ្ចឹងបងប្អូនត្រូវទៅយកលេខកូដពីទូរស័ព្ទដៃមួយហ្នឹងបងប្អូនណាហ្នឹងហើយបងប្អូនចុចចូលកន្លែងនេះបងប្អូនចុចចូលតាមខ្ញុំមកចុចចូលមកហ្នឹងហើយចុចចូលហើយវានឹងលោតជាលក្ខណៈបែបនេះបងប្អូនណាហ្នឹងហើយបងប្អូនយកកន្លែងនេះយកកន្លែងនេះបងប្អូនណានេះឃើញទេនេះបងប្អូនណាបងប្អូនចុចចូលកន្លែងហ្នឹងមកបាទឥឡូវវាលោតមកពីចំណុចទៀតហើយបងប្អូនណាលេខទូរស័ព្ទដូចគ្នាបងប្អូនអញ្ចឹងបងប្អូនចង់ឲ្យផ្ញើលេខកូដហ្នឹងតាមណាបងប្អូនណានឹងទៅតាមណាតាម WhatsApp ឬក៏ text message បងប្អូនណាហ្នឹងហើយបងប្អូនយល់ល្អបងប្អូនយកនេះ text message បងប្អូនណាហ្នឹងហើយដើម្បីឲ្យគេផ្ញើលេខកូដមកតាម text message របស់យើងបងប្អូនចុចចូលទីនេះមកហ្នឹងហើយចុចចូលកន្លែងហ្នឹងហើយបងប្អូនចុចពាក្យថា continue បាទបងប្អូនទៅយកលេខកូដពីទូរស័ព្ទដៃហ្នឹងមកបាទនេះបងប្អូនណាឥឡូវគេផ្ញើលេខកូដមកឲ្យបងប្អូននេះឃើញបាទផ្ញើលេខកូដមកឲ្យហ្នឹងឃើញបងប្អូនណាឃើញលោតនៅកន្លែងនេះគេផ្ញើលេខកូដមកឲ្យបងប្អូនធ្វើម៉េច
ទៅយកមកលេខកូដពីទូរស័ព្ទដៃមួយហ្នឹងបងប្អូនណាហ្នឹងហើយនៅក្នុង message បងប្អូនដាក់នៅទូរស័ព្ទណាបងប្អូនចុចឆែកទៅមើលក្នុង message នៅទូរស័ព្ទដៃហ្នឹងបងប្អូនឥឡូវចុចមើលសិនបងប្អូនណាហ្នឹងហើយគេផ្ញើមកឲ្យមិញហើយបាទ32 87 17 32បងប្អូនចុច line នេះមកនេះចុច line ហ្នឹងណា32 87 17នេះបងប្អូនណាហ្នឹងហើយបងប្អូនបំពេញអញ្ចឹងមកបងប្អូនណាហ្នឹងហើយបងប្អូនពេលដែលបងប្អូនបាទឆែកឃើញគេផ្ញើ message មកហើយបងប្អូនយកមកបំពេញ line ហ្នឹងមកបងប្អូនណាហ្នឹងហើយបន្ទាប់មកបងប្អូនចុចពាក្យថា continue យើងនឹង add Gmail បានហើយបងប្អូនណាហ្នឹងហើយបន្ទាប់មកបងប្អូនចុច next បាទនេះបងប្អូនណាហ្នឹងហើយ account Facebook របស់យើងបាន add Gmail រួចរាល់ហើយបងប្អូនឃើញបាទនេះ Gmail បងប្អូនណាហ្នឹងហើយអញ្ចឹងវីដេអូមានប៉ុណ្ណឹងទេបងប្អូនណាអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះបាទសូមជម្រាបលា